ក្នុងនាមខ្ញុំជាយុវជនខ្មែរត្រូវតែជួយប្រទេសជាតិខ្ញុំដើម្បីឲ្យកុំឲ្យប្រទេសជាតិធ្លាក់ទៅលិចលង់ព្រោះថាបើប្រទេសជាតិលិចលង់ពួកខ្ញុំក៏អត់បានហ៊ាននៅក្នុងប្រទេសដែរហើយក៏អត់មានសេចក្តីសុខគ្រូជាតិជាប់ស្នោតខ្ញុំសង្ឃឹមថាគាត់ជួយជាតិបានគ្រប់គ្រងជួយព្រោះថាគាត់កើតចេញពីខ្មែរហើយគាត់ធ្វើអ្វីដើម្បីខ្មែរខ្ញុំជឿជាក់ថាខ្មែរនឹងជួយខ្មែរឈិមតិទៅដល់បងប្អូនជនជាតិទាំងអស់សូមឲ្យជួយបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិពីព្រោះដើម្បីសង្គ្រោះប្រទេសជាតិរបស់យើងខ្ញុំចង់បំផុសស្មារតីយុវជនឲ្យមានការញាក់រលឹកនិងផ្លាស់ប្ដូរមេដឹកនាំថ្មីណាមួយព្រោះគណៈបកសង្គ្រោះជាតិមានគោលនយោបាយល្អគិតគូរដល់យុវជនមន្ត្រីរាជការកម្មករលោកយាយលោកតាទាំងអស់ចង់ឲ្យប្រទេសខ្ញុំមានភាពរីកចម្រើនជាងនេះសពទៅជាសពថ្ងៃហើយនឹងស្រាប់ឲ្យថាប្រទេសយើងកាន់តែដុនដាបធ្លាក់ចុះគ្រប់វិស័យហើយអញ្ចឹងខ្ញុំចង់ឲ្យចូលរួមសង្គ្រោះជាតិទាំងអស់គ្នាចូលរួមជាមួយបាក់សង្គ្រោះជាតិដើម្បីសង្គ្រោះជាតិយើងខ្ញុំមកទីនេះហ្នឹងគឺអត់មានអ្នកណាតែថាបញ្ជូនមកឬបញ្ជាមកគឺខ្ញុំមកដល់ខ្លួនឯងគឺខ្ញុំពេញចិត្តនៅក្នុងការមកធ្វើការឃោសនានេះគឺដើម្បីគឺគោលបំណងតែមួយគឺផ្លាស់ប្ដូរតែម្ដងនៅថ្ងៃខាងមុខខ្ញុំសង្ឃឹមថាគណៈបកសង្គ្រោះជាតិប្រកាសជាយកជ័យជំនះនឹងអាចធ្វើបាននៅអ្វីដែលជាគោលនយោបាយរបស់គណៈបកចង់ឲ្យប្រទេសមានការកែប្រែតម្រង់ការអភិវឌ្ឍជឿនលឿនដោយដឹកនាំដោយលោកសំរងសៀងនិងលោកកឹមសុខាផ្ទាល់ដែលជាលោកទាំងពីរដែលមានប្រាជ្ញាខ្ពស់ដឹកនាំប្រទេសជាតិលូតលាស់ដើម្បីមានការផ្លាស់ប្ដូរយកមេដឹកនាំថ្មីដែលមានជំនាញសេដ្ឋកិច្ចនិងមានព្រហ្មវិហារធម៌និងទស្សនវិជ្ជារាជធម៌តែមួយចង់ឲ្យប្រទេសយើងមានការរីកចម្រើនជឿនលឿនដូចប្រទេសជិតខាងខ្ញុំចង់ប្រទេសយើងជឿនលឿនទៅថារកគេមានសម័យទំនើបបច្ចេកវិទ្យាខ្ពស់និងឲ្យមានជីវធម៌និងការរួមខ្ពស់ដូចប្រទេសដទៃទៀតបញ្ចង់ឲ្យពួកយួនឈ្លានពានចូលមកប្រទេសកម្ពុជាយើងកាន់តែច្រើនទៅខ្ញុំក៏ជាយុវជននៅក្នុងសាកលវិទ្យាល័យភូមិន្ទសាស្ត្រនិងវិទ្យាសេដ្ឋកិច្ចខ្ញុំចង់ឲ្យយុវជនទាំងអស់គ្នាដឹងខ្លួនឡើងដើម្បីឲ្យជាតិយើងរីកចម្រើនក៏ដូចជាប្រទេសយើងកាត់បន្ថយនូវភាពក្រីក្រក៏ដូចជាអំពើពុករលួយបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិរូបសញ្ញាព្រះអាទិត្យរះនឹងមានលេខរៀងទី7